ចាសសួស្តីបងប្អូនអរគុណណាឥឡូវយើងជួបគ្នានៅវីដេអូនេះទៀតចាយើងបន្តក្នុងចំណុចនេះទៀតណាគឺយើងនៅមានរៀនរបស់យើងដដែលគឺទី1ក្នុងជំនួយយើងរៀនពីធាតុសរចប់ណាចាបន្តចំណុចនេះចាគឺដាក់ក្នុងឆ្នាំចំណុចចប់ចប់ប្រណាចំណុចចប់ហើយនេះនេះហ្នឹងហើយចូលចំណុចទី16គឺហួតចាអូស្គាល់ហួតហ្នឹងចាទៅអូស្គាល់ហួតអូអីគេហួតចាអូស្គាល់ហួតអូហោហាងអែលចាហោហាងអែលយើងទាំងអស់គ្នាក៏ទៅឆ្លងហាងអែលហ្នឹងមានទេចាអញ្ចឹងក្អែលយើងហាវាសើមចុះហេតុអីបានជាហាវាស្រួលអត់តាទឹកតែយើងហៅការអាននឹងវេទនាអស់ចា៎ហេតុអីបានវាស្មោះអញ្ចឹងគេថាកម្ពុជាអញ្ចឹងកម្ពុជាគឺជាវិញ្ញាណដែលស្មានខ្លាំងទៅជាភាពរៀងមុនរូបមុនរូបអញ្ចឹងគេថាលោកពុទ្ធគឺជាវិញ្ញាណដែលស្មានខ្លាំងទៅជាភាពរៀងមុនមុនរូបចា៎អូនថាទៀតនោះខុសពីពុះព្រោះរំពួតកើតមានឡើងយើងបំផុសចា៎ព្រោះកើតមានឡើងមានបំផុសនៅផ្ទៃរបស់វត្ថុរាវចា៎កើតមានឡើងយើងបំផុសនៅផ្ទៃរបស់វត្ថុរាវរំពួតនេះចុះរំពួតចា៎ចុះរំពួតចា៎រំពួតចាចំណែកឯរំពុះកើតមានឡើងនៅក្នុងវត្ថុរាវហើយយើងអាចសង្កេតឃើញរំពុះចំណែកនៅក្នុងវត្ថុនោះមានពេលដែលយើងបានអញ្ចឹងមើលរំពុះហើយរំពុះចាខុសគ្នាចំណែកមួយគឺចាគឺការអានរំពុះនៅលើទេរបស់វត្ថុរាវចំណែករំពុះកើតមាននៅក្នុងវត្ថុរាវហើយអញ្ចឹងយើងមើលរំភួយរំភួយគណិតរំភួយនៅពេលដែលយើងហាលប្រអាចាពេលដែលយើងយកទឹកមួយចាមួយចានឬក៏ពាងឬក៏ប្រាពាងជួយយកទៅទុកចោលហាលថ្ងៃហើយគេថាយើងយកទឹកកន្លះកែវណាយកទឹកកន្លះកែវចាយកទៅទុកចោលហាលថ្ងៃរយៈពេលប៉ុន្មានមួយម៉ោងកន្លះម៉ោងជាងអាចមើលដឹងថាទឹកនឹងវាហួតបានជាងអាចដឹងមើលដឹងថាទឹកនឹងកើនវាស្រកចា៎ប្អូនប្រកបជាមើលមិនដឹងទេអញ្ចឹងគេថាកម្ពុជាកើតឡើងយឺតបំផុតចា៎បើសិនជាយើងយកទឹកមួយកែវឬក៏កន្លះកែវទៅទុកចោលហាលថ្ងៃរយៈពេល1ម៉ោង2ម៉ោងចា៎ប្អូនប្រកបជាមិនដឹងទេថាទឹកនឹងវាស្រកឬក៏អត់ប៉ុន្តែបើសិនជាប្អូនសាកចាយកវាទៅទុកចាយកវាទៅទុករយៈពេលប៉ុន្មានមួយថ្ងៃពីរថ្ងៃឬក៏មួយអាទិត្យចាប្អូនទៅមើលចាប្អូនទៅមើលគឺឃើញថាទឹកដែលនៅក្នុងកែវវាស្រកចាគឺវាស្រកប៉ុន្តែគឺវាស្រកយឺតដែលយើងមិនអាចសង្កេតមើលឃើញភ្លាមៗបានទេចាហើយចំណែកឯរំពុះក
ម៉ោងឬ3ម៉ោងទឹកមួយរំសៀលវារីងអស់ហើយចាចាយើងអាចមើលដល់ថាវារីងអស់ហើយមើលឃើញពពុះចំហាយចំហាយរីងខ្លោចសំធុយើងវិញយើងដាំតាមវាពពុះឡើងចំហាយពីឡើងចំណែកយើងមួយគឺយើងមើលឃើញទេចាទៅថាយើងពេលម្ដងពីម៉ោងយើងយកទឹកទុកចោល5ថ្ងៃយើងមិនអាចមើលដល់ថាទឹករបស់យើងគឺវាស្អបានប៉ុណ្ណាប៉ុណ្ណាទេគឺយើងកាត់វាឡើងតាមវិញអត់ទេបើសិនជាទឹកចោលI'm going to go back to the